ដែលនៅរស់ហ្នឹងណា ហៅបាន បាទបាទអូនអង្គុយសិនណាក្មួយមួយពូពូសុំសួរបន្តិចណាក្មួយណាអូយក្មួយក្មួយហឹមសំណោះណាស់ហើយក្មួយឈ្មោះអីក្មួយ វីច័ន្ទបូរ៉ា ឈ្មោះអីកូន វីច័ន្ទបូរ៉ា វិច័ន្ទបូរ៉ា ចា៎ ហើយហើយក្មួយអាយុប៉ុន្មានហើយ 12 12ឆ្នាំក្មួយមួយអាចរៀបរាប់អាហេតុការណ៍ដំបូងផុតឲ្យឲ្យពូហ៎ព្រោះអីពូផុសលើเพจពូហ្នឹងគេមើលច្រើនណាក្មួយដើម្បីក្រែងមានបងប្អូនយើងគាត់ជួយជាលុយជាកាក់អីចឹងណាបងមិនបាច់ក្មួយមួយដំបូងមិន មុនដំបងមុនដំបងគេហៅមកក្រោយអត់មកទេទឹកពីអុកដល់ហើយទឹកចោលហើយទឹកទឹកចោលហើយលិចទឹកស្លាប់ហ្មងហើយខ្ញុំប្រាប់អាមនីឲ្យដុសតាបចាញ់វាអស់ទេ មនីដែលស្លាប់ហ្នឹងឯងចលនមួយក្មួយមិញហ្នឹងឯង ចា បាទ ហើយវានៅឲ្យគេតោង អូហើយទាំងអស់មួយអ្នកនៅលើទូកមួយ 12ទៅ13 14ណា សើសើអាយុក្មេងៗដូចក្មួយចឹងហ៎ ចំការធំជាងខ្ញុំ អូ ទៅរៀនដូចគ្នាអញ្ចឹង បាទក្មួយរៀននៅខាងនោះរៀននៅសាលាណាទៅរៀនហ្នឹង សាលាអាមេរិកកាំង សាលាអាមេរិកកាំងហ៎ ចា ហើយពួកក្មួយមានបងប្អូនប៉ុន្មានអ្នក 3 3នាក់ហ៎ ដែលរៀនសាលាហ្នឹង3នាក់ អូហើយពេលលិចហ្នឹងម៉ោងប្រហែលប៉ុន្មានយប់វិញហ្នឹងពិតប្រាកដ 6 7 1.7 35 ហើយក្មួយមិនបាននៅមានជីវិតរស់នេះមើលពូចង់ដឹងហើយសំណាងហ្មងក្មួយអើយសំណាងរកគ្មានទេនេះជីវិតថ្លៃណាស់ក្មួយ ទៅព្រៀងទៅខ្ញុំបងកតាចោលហក់ចេញពីគេកុំឲ្យគេតោង អូហើយធ្វើម៉េចទៀតក្មួយហែលមិនអីមិន ខ្ញុំហៅផ្ងាមកខ្ញុំអត់ចេះហៅទឹកអងពេលខ្ញុំខ្ញុំពេលខ្ញុំបដាខ្លួនមកខ្ញុំអត់ធាក់ជើងហុងវាទៅដល់គោកដែរ អូអត់មានធាក់ជើងទេ ចា មកដល់គោកហ្មង ចា យូរហ៎យូរហ៎ពេលហ្នឹង មកផ្លែន អញ្ចឹងហ៎ក្មួយ ចា កដាលទលេមកពេលលិចហ្នឹងហ៎ ចា ងាប់ហើយក្មួយអើយ មកដល់នេះទៅអាទឹកនឹងវា ហើយចុះម្ចាស់ទូកមិនក្មួយម្ចាស់ទូ ម្ចាស់ទូកគូរីនឹងហៅទៅដល់គោកមុនគេទៀតហ៎ អូអញ្ចឹងមានន័យថាម្ចាស់ទូកនៅរស់ទេ ចា អូក្មួយអើយក្មួយជីវិតក្មួយថ្លៃណាស់ហើយពេលលិចភ្លឹបយើងក្មួយលឺសំឡេងស្រែកអីជួយអីទេ អត់ លិចភ្លឹបហ្មងហ៎ ចា អត់មានអ្នកណាជួយណាពេលហ្នឹងហ៎ អត់ អូអូលោកអើយលោកនិយាយទៅអឺបើតលេនេះបើមិនវែងប្រហែលទេបាទអឺខ្លីដែរទេនោះយំមកបងប្អូនអើយយំទៅហឹងអង្គពេញភូមិហើយភូមិនេះភូមិអឺកោះចម្រើនហើយលើក្មួយបាត់ភ័យនៅក្មួយ នេះពូ ពួកបាត់ហើយក្មួយណោះហ្នឹងហើយអញ្ចឹងប្រហែលអ្នកសរុបទាំងអស់លើទូកប្រហែលជាប្រហែលអ្នក 13ទៅ14 13ទៅ14សិតអាយុក្មួយអាយុប៉ុនប៉ុនក្មួយទាំងអស់ ខ្ញុំការធំជាងខ្ញុំ14 15 អូ14 15ណោះ ចា ហឹមក្មួយឲ្យសំណាងណាក្មួយអើយណែសំណាងមែនតែនហ្មងណាជីវិតណាជីវិតថ្លៃណាស់អូជីវិតអីក៏ថ្លៃមកលោកហើយបាទបងប្អូនណានេះគឺជាសម្ដីពិតហ្មងរបស់ក្មួយស្រីស្លាប់ហ្នឹងបងប្អូនដូនមួយណា ចា អូអ្នកស្លាប់ហ្នឹងបងត្រូវទេ ចា បងបងបងក្មួយក្មួយស្រីដែលនៅរស់នេះ តែបងប្អូន បងប្អូនបកើតឪពុកឪពុកបងប្អូនបកើតហ្នឹងហើយខ្ញុំខ្ញុំជួបដែរមកឪពុកឲ្យមុខដូចគ្នាទេឪពុកហឹមហើយអត់ដែរមានរឿងអញ្ចឹងទេក្មួយអត់ដែរព្រោះនៅនេះអត់ដែរមានលេខទូកលេខអញ្ចឹងប្រវត្តិសាស្ត្រណោះ ចា ចាដើរលេខទុក ហើយគាត់លេខភ្លឹបអញ្ចឹងក្មួយភ័យហ៎ មុនដំបងខ្ញុំភ័យដែរ អញ្ចឹងហ៎ ចា ហើយប៉ុន្តែក្មួយជាតែបដែតខ្លួនទៅ ចាហត់ដល់ខ្ញុំបដាខ្លួនលិចបដាខ្លួនលិចដល់ពេលភ័យទៅបដាទៅអត់អី លើកនេះបដែតទៅអត់អត់លេង ចា តែក្មួយចេះហែលទឹកហ៎ អត់ អាក្មួយអត់ចេះហែលទឹកហ៎ ចា អូយសំណាងមែនលោកហើយលោកអត់ចេះហែលទឹកប៉ុន្តែហើយលេងមកដល់ច្រាំងហ្មងហ៎ ចា អូដូចដូចមានដូចមានគេជួយណាដូចមានគេជួយណាហើយលោកយាយត្រូវមិនលោកយាយ ចៅ ចៅយាយបង្កើតហ៎ ទេចៅនោះយាយបកើត អូខ្ញុំមកមិញគឺយំពេញទូកទាំងអស់សិតតែស្រីប្រុស ប្រុស ប្រុស នោះអានេះហា អូនណា ខ្ញុំក្មួយ អូត្រូវខ្ញុំក្មួយ នេះនេះឪនេះ បាទ មានតែតែខំនឹងក្មេងអើយជាចង់រៀនរៀនខ្មែរ បាទបាទពូ វាវាចេញពីសាលាខ្មែរទៅរៀនអង់គ្លេសនៅផ្សារហ្នឹងណាពូហើយ អូទៅរៀនអង់គ្លេសហ៎ ចា បាទ រៀនពើយប់ រៀនកលេសហ្នឹងរៀនណាក់7ហើយ បាទ មកម៉ោង7 7យប់ហើយណាមួយវាយប់ផងហើយយាយឪពុកនៅក្មេងនេះសំណោះមែនតើហ្មងណា មិនស្អាតវិញគ្រូថ្នាក់ហ្នឹងមក6កន្លះ បាទបាទបាទតោះឥឡូវយើងទៅជួបក្មេងអឺដែលនៅរស់ហ៎អឺផ្ទះផ្ទះក្មេងស្រីផ្ទះម្ដុំណាផ្ទះណាយើង ដូនមួយវាត្រូវចដូន អូ មួយវាហ្នឹង អូ វានេះឪនេះ អូនេះឪពុកអូចដូនមួយ នេះឪហេងឪបងប្អូនប ងាប់ហើយតោះតោះអូនខ្ញុំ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 សុបជុកជុកគាត់បន្តិចបាទហើយមានអ្នកជួយអ្នកអីចឹងណាបងប្អូនហើយសំណោះណាលោកហើយមកយំពេញទាំងអស់បាទអញ្ចឹងនេះផ្ទះផ្ទះដែលប្អូនស្រីនៅរស់ហ្មងហ៎អូនេះកូនប្អូនហ៎អូដែលនៅរស់ហ្នឹងហ៎បាទបាទអូនអង្គុយសិនណាក្មួយមួយពូពូសុំសួរបន្តិចណាមួយណាអូក្មួយក្មួយសំណោះណាហើយក្មួយឈ្មោះអីក្មួយ វីចាន់ ឈ្មោះអីកូន វីចាន់ អឺក្មួយមានអីត្រូវនិយាយទៀតទេក្មួយអញ្ចឹងហ៎ហើយក្មួយរៀនថ្នាក់ទីប៉ុន្មានឆ្នាំនេះ ទី6 ថ្នាក់ទី6នៅសាលាណា សាលា សាលាអីគេក្មួយសាលាកោះចម្រើនហ្នឹងឈ្មោះសាលាអី សាលាបឋមសិក្សាហ៊ុនសែនកោះចម្រើន សាលាបឋមសិក្សាហ៊ុនសែនកោះចម្រើន ចា ហើយក្មួយធម្មតាក្មួយឆ្លងទៅរៀនអង់គ្លេសរាល់ថ្ងៃអញ្ចឹងហ៎ ចា ហើយមិនដែលមានហេតុការណ៍អីអញ្ចឹងកើតឡើងទេត្រូវក្មួយអូយហើយបាត់ភ័យក្មួយណាក្មួយឲ្យរស់វិញហើយក្មួយឡើងស្លាប់ហើយអាយុវែងណានិយាយអាយុវែងនេះអូក្តៅខ្លួននឹងពេញនេះ យកនំទៅនេះនឹងគេយកទៅមើលសួតមើលអីវាផង បាទនិយាយទៅដូចមានអីជួយហ្មងអច្ឆរិយៈណានិយាយទៅអាយុប៉ុណ្ណឹងហើយគាត់ថាគាត់អត់ចេះហែលទឹកផងបងប្អូន មកខ្ចីម៉ូតូប្រាប់បងបងឲ្យទៅជួយបងបងវាទៀត អូពេលឡើងដល់គុក ចាខ្ចីម៉ូតូទេ ជិះម៉ូតូជិះមកនេះហ្មងប្រាប់ហ៎អូ មកនេះផងលំក្លាក់ទូកលិចទូក ប៉ុន្តែពេលដែលមនីលិចទឹកស្លាប់ចដូនមួយអត់ទាន់ដឹងមនីស្លាប់ណាអត់ទាន់ដឹងទេហ៎ អត់ដឹងទេ ខណៈបាត់អញ្ចឹងពេលលិចភ្លឹបលិចភ្លឹបគឺបាត់ខ្លួនទាំងអស់ហ្មងអ្នកនេះក្មេងៗហ្នឹង ចា អូ លិចផ្លឹបនៅហាខ្វាយខ្វាយទៅនោះខ្ញុំមកដល់អូកោកហើយគេរកចុះទៅជួយលិចផ្លឹបបាត់រហូតលែងឃើញហ្មង លិចទូនោះលិចភ្លឹបបាត់ហ្មង ចា ហើយអូខេអញ្ចឹងដំបូងឃើញហែលក្បែរក្បែរគ្រប់គ្នាដែរក្មួយនៅមើលឃើញហ៎ ចា សិស្សសិស្សសាលាទាំងអស់មួយ ចា បាទនេះថាលើកអត់ដែលមានប្រវត្តិអញ្ចឹងផងហ្នឹងអត់ដែលមានប្រវត្តិអត់ដែលមានប្រវត្តិអញ្ចឹងលោកយាយណាអត់ដែលមានប្រវត្តិលិចទូកលិចអីចឹងទេ ចាចា បាទកោះចម្រើនបាទកោះចម្រើននេះថាកោះចម្រើន ដល់ចឹងក៏អត់កើត បាទលោកយាយបាទបាទសំណោះណាស់លោកយាយអើយខ្ញុំមកនេះឃើញយំពេញទូកទាំងអស់សិតតែមានសិតតែបងប្អូនស្លាប់ទាំងអស់ណាខ្ញុំខ្ញុំខ្ញុំមានដីចកាជែកនៅកគីធំអញ្ចឹងម៉ោង6ព្រឹកនេះខ្ញុំបើកទៅឃើញឃើញយីនៅក្បែរគ្នាដែរអញ្ចឹងមិនថាឆ្លៀតមកជួបក្មួយស្រីនេះណាក្មួយស្រីនេះក៏ឲ្យសំណាងជីវិតឲ្យសំណាងម៉េះលោកអើយបើអត់បើចេះហែលទឹកមិនអីលោកយាយតែក្មួយអត់ចេះហែលទឹកទៀតណាជីវិតអីក៏ថ្លៃម្លេះបាទគាត់ថានេះហើយរដងពេលនេះអញ្ចឹងថាលិចចុះពីដើមក្មួយចេះដែលហែលទឹកហែលអីហ៎ ដល់ហាដែរតែហាមិនដល់បានហាលិចហាលិច អូហែលលេហែលលេលើកនេះលេងមកដល់គោកហ្មង ចា ដូចមានអីជួយណាក្មួយណោះមួយមួយមានជឿអញ្ចឹងឯងក្មួយ ខ្ញុំជឿ ជឿណាក្មួយណោះដូចមានអីជួយជីវិតក្មួយក្មួយណោះ ចា អូក្មួយក្មួយហ្នឹងហើយបងអញ្ចឹងបងប្អូនទាំងអស់គ្នាដែលកំពុងមើល page របស់ខ្ញុំណាបងប្អូនបាទនេះជាក្មួយស្រីណាក្មួយស្រីបងប្អូនចង់បរិច្ចាគជួយអីដល់គ្នាព្រោះគ្នានេះក្រណាស់អត់មានអីទេផ្ទះហ៎បាទអឺម្ដាយក្មួយធ្វើអីធ្វើការអីក្មួយធ្វើចំការឪពុកធ្វើចំការដែរ ចា បាទហើយត្រូវជាចដូនមួយរបស់អ្នកស្លាប់ណាបាទគាត់មានបងចដូនមួយឈ្មោះមនីហ្នឹងគឺស្លាប់បាត់បង់ជីវិតនោះម៉ែឪពុកកំពុងយំសោកពេញពេញផ្ទះហ្នឹងហើយ ផាទីណាដែរបងប្អូនខ្ញុំដែរ មួយទៀតមួយទៀតណាគេមួយ ផាទីណា ផាទីណាហ្នឹងចដូនមួយដែរ ចា ស្លាប់ដែរ ចាដាក់ទៅដល់ក្នុងស្ពាននោះ លះរកឃើញហ៎ ចា អូមានន័យថាក្មួយបាត់ចដូនបាត់បង់ចដូនមួយពីរនាក់បាទចដូនមួយពីរនាក់ទីណាហ្នឹងស្រីប្រុសក្មួយ ថោ ប្រុសដែរអាយុប៉ុន្មាន អាយុ14 អាយុ14ឆ្នាំហ្នឹងហើយស្លាប់គាត់ចដូនមួយគាត់ស្លាប់ពីរណាបងប្អូនណាហ្នឹងហើយចឹងបងប្អូនដែលចង់ជួយបរិច្ចាគអីបាទចាំពូសុំលេខទូរស័ព្ទមួយមកក្មួយណាបាទជួយក្មួយជួយចដូនមួយអីហ្នឹងហ្នឹងហើយទាំងអស់គ្នាហ្នឹងណាពួកនេះសោកនេតកម្មនេះគឺខ្ញុំមកខ្ញុំអូខ្ញុំពិបាកក្នុងទ្រូងហ្នឹងលោកហើយបាទហើយហ្នឹងហើយបងប្អូនឮក្មួយស្រីនិយាយអីគឺអូយវេទនាផ្លូវចិត្តណាបងប្អូនទាំងអស់ក្មួយបងប្អូនម៉ាអ្នក 3 3នាក់ក្មួយបងគេហ៎ ចាខ្ញុំប្អូនគេមកអស់ អូនគេបងបងអាយុប៉ុន្មានក្មួយ បងខ្ញុំអាយុ13 បង13 ចាខ្ញុំ12 អូក្មួយ12 ចា ហឹមបាទនេះគឺជាផ្ទះរបស់ក្មួយស្រីណាឪពុកម្ដាយរស់រក្សាធ្វើចំការអត់មានអីទេបាទនេះផ្ទះគាត់បាទកម្មចដើក៏ពុកអស់ដែរបាទកម្មចដើពុកអស់ដែរជាផ្ទះឈើនៅក្នុងភូមិកោះចម្រើនណាបងប្អូនបាទកោះចម្រើនណាបងប្អូនណាហើយជាប់ផ្ទះរបស់ក្មួយស្រីហ្នឹងគឺផ្ទះចដូនមួយមានន័យថាឪពុករបស់ក្មួយស្រីហ្នឹងជាបងប្អូនបង្កើតនឹងគ្នាហើយតានេះណា ទឹកទៀតឯនាំដាច់កញ្ចល់ នេះម្ដាយហ៎ម្ដាយយាយហ៎បាទអូនេះ ដាច់កញ្ចល់ចៅខ្ញុំមើលវិញគ្នាប៉ុណ្ណាទេលោកអើយលោកអើយអើយវេទនាប៉ុណ្ណាទេចៅយាយអើយអើយចៅអើយចៅ ជីដូនគាត់យំជីដូនគាត់កំពុងយំបាទជីដូនបង្កើតកំពុងយំនេះ អូយចៅយាយចៅអើយ កាត់ចិត្តទៅយាយធ្វើម៉េចយាយ អូយចៅខ្ញុំឲ្យបដូរបដាចែមួយហ្នឹងឥឡូវវាទៅហើយ នេះត្រូវជាមីងណា ទៅជាមីង អើមីងអ៊ំមកបាទបងប្អូន ដឹងទេបងរកឃើញសពទាំងអស់បែបម៉ានេះអី ដឹងទេខ្ញុំបងរកឃើញម៉ាអ្នកទេនេះធ្វើអីខ្ញុំដឹងដែរ រកឃើញ6នៅសល់3អញ្ចឹងស្លាប់9ណា បាទបាទ អត់ស្លាប់តែ9នាក់ឯង បានដល់ប៉ិនក៏រកឃើញ2នេះហើយយប់3អូយប់ អូអញ្ចឹងសរុបស្លាប់គឺ11នាក់ បាទស្រីតែមួយទេ ស្រីតែមួយទេហ៎ បាទហ៎3 3 3អត់រកឃើញចង់ ស្លាប់11នាក់បាទបាទ14ចុះក្រោមហ៎អូ14ឆ្នាំចុះក្រោមសំណោះណាស់បងប្អូនហើយបាទនិយាយទៅនេះផ្ទះរបស់ក្មួយស្រីដែលនៅរស់នៅមានជីវិតហ្នឹងណាមួយស្រីហ្នឹងបាទហើយជាប់គ្នាហ្នឹងគឺផ្ទះចដូនមួយឪពុកហើយបងប្អូនអើយយំទៅហឹងពេញភូមិហើយបងប្អូនអើយបាទភូមិកោះចម្រើននេះបាទនិយាយទៅមិននៅមិនឆ្ងាយពីចការជែករបស់ខ្ញុំនៅកគីធំនេះនៅផ្សារគីធំនេះចាំខ្ញុំឆ្លៀតមកថតជូនបងប្អូនមើលទាំងអស់ហើយនេះគឺប្អូនស្រីដែលនៅរស់រានមានជីវិតហ្នឹងមិនទាន់បាត់ភ័យផងនឹងក្តៅខ្លួនកគុកនេះក្មួយឈ្មោះម្ដងទៀតពូសុំមួយម្ដងទៀត វីច័ន្ទបូរ៉ា បូរ៉ា ចា អាយុប៉ុន្មានក្មួយ 12 12ឆ្នាំអូបាទអញ្ចឹងអ្នកស្លាប់គឺក្រោមអាយុ14ទាំងអស់ ចា អីបូរ៉ាអីច័ន្ទបូរ៉ា វីច័ន្ទបូរ៉ា វីច័ន្ទបូរ៉ា ចា បាទអាយុ12ឆ្នាំបងប្អូនអើយអត់ទាន់បាត់ភ័យណាគ្នាអត់ទាន់បាត់ភ័យផងនេះក្តៅខ្លួនណាមើលមើលពុះស្ទាបដៃហ្នឹងហើយ លើកឡើងទៅស្រើ បងប្អូនអញ្ចឹងបងប្អូនជួយ share វីដេអូនេះបងប្អូនណាជួយ share វីដេអូនេះបាទនេះជាវីដេអូដែលខ្ញុំមកថតផ្ទាល់នៅព្រឹកនេះតែម្ដងដើម្បីចែកជូនបងប្អូនទស្សនានៅលើ page ខ្ញុំបាទបាទវីដេអូពិតបាទអត់មានកាត់តទេវីដេអូនេះហើយវីដេអូនេះគឺជាវីដេអូរក្សាសិទ្ធិណាបងប្អូនណាបាទវីដេអូរក្សាសិទ្ធិបាទអញ្ចឹងពូជូនពរក្មួយណាក្មួយណាឲ្យឲ្យឲ្យក្មួយសុខភាពល្អឡើងវិញណាក្មួយណាហ្នឹងហើយបាទបាទអរគុណច្រើនហើយពូនឹងផុសវីដេអូនេះឲ្យមានបងប្អូនណាគាត់ចង់ជួយចង់អីចឹងទៅហើយហ្នឹងហើយក្មួយអើយស្អាតទៀតណាក្មួយស្រីនេះស្អាតណាស់មុខសុខសប្បាយក្មួយណាពូជំរាបលាហ្នឹងហើយអរគុណច្រើនលោកតាពងធ្វើកាច់ឲ្យសំណោះបងប្អូនណា តោអរហតោសម្មាសម្ពុទ្ធស្សនមោតាសក្កវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតាសក្កវៈតោអរហតោសម្មាសម្ពុទ្ធស្ស យាយ យាយបកើតអូយាយបកើម្ដាយរបស់ឪពុកហ៎ ចា ម្ដាយរបស់ឪពុកអូជាទួតអូបាទបាទបាទ នេះតានេះតា តាបកើតនេះហ៎អូមកចាំបានប៉ុណ្ណេះយាយអើយយាយទេប្រហែលឆ្នាំ14នេះហ៎ អឺ